បាទជំរាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះបាទនាំយកឡានមួយគ្រឿងបាទមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនបាទជាមួយនឹង Honda CRV ស្រីឆ្នាំ97បាទពុកម៉ែបងប្អូនគឺជាប្រភេទឡានសំណុំឃ្លាំងតែម្ដងប្រភេទឡានថ្មីបាទប្រភេទឡានស្អាតបាទអញ្ចឹងពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់ប្រភេទឡានថ្មីស្អាតជាមួយនឹង Honda CRV បាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងផ្លាកលេខ4បាទចង្កៀងនេះគឺនៅថ្មីសិនតែម្ដងបាទទឹកថ្នាំមួយជុំគឺនៅស្អាតទាំងអស់បាទហើយសូមជម្រាបជូនពុកម៉ែបងប្អូនថាឡាននេះគឺអត់មានប្រវត្តិបុកប៉ះនឹងកាត់តស្ងោរោពណ៌ទេឬក៏ស្ងោរថ្នាំទេបាទទឹកថ្នាំជួសបន្តិចតួចទេបាទពុកម៉ែចាំសំខាន់ការរៀបចំឲ្យជាស្រេចបាទជាមួយនឹងសបកអីគឺថ្មីទាំងអស់បាទពុកម៉ែបងប្អូនមកឃើញហើយបាទជាមួយនឹងសបកថ្មីតែម្ដងបាទទឹកថ្នាំមួយជុំពុកម៉ែបងប្អូនបានឃើញហើយគឺអត់មានបាទប្រភេទឡាន CRV បាទពុកម៉ែបងប្អូនបានឃើញហើយការរៀបចំទាំងផ្នែកវិការដំបូលលើបាទកន្ទុយត្រីផ្នែកខាងក្រោយហើយនឹងផ្នែកកង់សកួរបាទគឺមានកំ ple តែម្ដងបាទជាមួយនឹង stop ខាងក្រោយនេះគឺ stop សេនបាទអត់មានស្លេក slot ទេបាទ stop សេនតែម្ដងគឺអត់មានស្លេក slot ទេហើយជាមួយនឹងលេខកូដកញ្ចក់ឲ្យគឺនៅមួយជុំបាទនៅទាំងអស់តែម្ដងបាទមិនទាន់មានបាត់បង់លេខកូដទេបាទគឺនៅទាំងអស់បាទគឺនៅទាំងអស់តែម្ដងអត់ទាន់មានប័ណ្ណលេខកូដមួយទេបាទគឺនៅថ្មីសំណុំមួយជុំតែម្ដងបាទប្រភេទឡានស្អាតពណ៌ខ្មៅអញ្ចឹងពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់បាទគឺផ្លេចជាមួយនឹងថា CRV បាទប្រភេទឡានថ្មីសំណុំបាទមិនមានបង្កការធ្វើបាទនៅអេមែនតែនសេចក្ដីអត់មានច្រេះអត់មានក្រហមទេបាទថ្មីហាប់ណែនតែម្ដងបាទដោយបានការបង្ហាញបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការរៀបចំដោយតទឹកបាទជាមួយនឹងបូឌីបិទដោយក្រូមេណុកជាមួយនឹងដៃទ្វារបាទជាមួយនឹងបូឌីបិឈរនេះបាទគឺរៀបចំហើយជាស្រេចអញ្ចឹងពុកម៉ែបងប្អូនមិនពិបាកទេក្នុងការរៀបចំគឺយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹង Honda CRV នេះគឺពុកម៉ែបងប្អូនយកទៅប្រើប្រាស់តែម្ដងមិនពិបាកក្នុងការរៀបចំទេអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបាទជូនពុកម៉ែបងប្អូនឃើញហើយជាមួយនឹងសាច់ដែកក្លុកក្លៀតនៅហាប់ណែនល្អតែម្ដងបាទជាមួយនឹងម៉ាស៊ីនស្ងាត់បាទសាច់ដែកជាមួយនឹងសាច់ដែកគឺនៅហាប់តែម្ដងបាទពុកម៉ែបងប្អូននេះអត់មានទាស់ទេអត់មានស្លេកស្លុកបាក់បែកទេបាទពុកម៉ែបងប្អូនមកឃើញហើយជាមួយនឹងសាច់ដែកនៅថ្មីអែមែនតើជាមួយនឹងក្បាលកន្លះម៉ាស៊ីនបាទអត់មានសើមអត់មានហើយទេម៉ាស៊ីនស្ងាត់បាទបាប់លេខរត់ស្រួលបាទប្រើប្រាស់ជាមួយនឹងប្រាំង ABS មកមិនបងប្អូនមិនឃើញហើយជាមួយនឹងប្រាំង ABS ជាមួយនឹងសាច់ដែកក្លុកក្លៀតនេះគឺនឹងហាប់ល្អតែម្ដងបាទអត់មានស្លេកស្លក់ទេបាទតន្នាម៉ាស៊ីនស្អាតបាប់លេខស្អាតបាទពុកម៉ែបងប្អូនបាទជាមួយនឹងខ្ចៅពុកម៉ែបងប្អូនឃើញហើយគឺនឹងពណ៌តែម្ដងបាទហើយជាមួយនឹងអាគុយថ្មីបាទអាគុយថ្មីហើយជាមួយនឹងប្រូលេខគឺអត់ទាន់មានស្លេកស្លោះទេបាទពុកម៉ែបងប្អូនគឺនឹងថ្មីស្អាតតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបាទចែកជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនជាមួយនឹងឯកសារគ្រប់បាទជា2000ពុនផ្លូវ2020ជា2022មានសិនចាំខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបាទជាមួយនឹងទ្វារបាទសាច់ជាប់ពុកម៉ែបងប្អូនមកឃើញហើយគឺនៅថ្មីអត់មានស្លេកស្លោទេបាទជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះទេនៅកៅសិនថ្មីហ្នឹងសុខផាពុកម៉ែបងប្អូនឡើយកៅនេះគឺនៅថ្មីមែនតើបាទអញ្ចឹងដូចនៅខាងក្នុងពុកម៉ែបងប្អូនបានឃើញហើយជាមួយការតុបតែងកម្រាលពណ៌ប្រភេទនឹងខ្មៅនេះមើលទៅស័ក្តិសមបាទប្រភេទឡានស្អាតតែម្ដងបាទពុកម៉ែបងប្អូនប្រភេទឡានស្អាតតែម្ដងឡាននេះគឺឡានថ្មីអែមែនតើបាទសម្រាប់ពុកម៉ែបងប្អូនដែលនិយមប្រើប្រាស់ឬក៏ចង់បានប្រភេទឡានថ្មីបាទ complete ជាមួយនឹង Honda CRV នេះបាទបំពាក់ដោយស្រោមចង្កូតរួចជាស្រេចបាទកុងតើកឡូកុងតើសាំងគឺនៅដំណើរការល្អទាំងអស់បាទជាមួយនឹងការប្រើប្រាស់ប្រភេទម៉ាញេ DVD
ការបិទបើកពលិមសិនជែកគឺនៅដំណើរការតាមសិនតិចជែករងាតែម្ដងបាទជាមួយនឹងសាច់ជាន់ជាងគឺនៅហាប់ណែនល្អអត់មានបាក់បែកខូចចំណេញនៅទេបាទជាមួយនឹងផ្នែកខាងក្រមបាទគឺមានជាប់បិទបាំងគឺនៅកផ្លេតែម្ដងបាទហើយនឹងស្រោមពុកដេហើយថ្មីជាស្រេចបាទស្រោមពុកថ្មីតែម្ដងអញ្ចឹងពុកម៉ែបងប្អូនអត់ពិបាកក្នុងការរៀបចំទេបាទជារួមឡាននេះគឺរៀបចំហើយជាស្រេចជាមួយនឹងសាច់ដែកគឺនៅថ្មីហាប់ណែនតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីបាទតានីជូនឡាននេះតើអត់មានប្រវត្តិបុកតាទេបាទជាមួយនឹងសាច់ដែកកាយគឺនៅស្អាតទាំងអស់បាទកាយគឺនៅស្អាតទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្រោយវិញម្ដងជាមួយនឹងស្រោមពូកខាងក្រោយនេះបាទគេពូកនេះគេហៅថាពណ៌ទឹកដោះគោបាទអញ្ចឹងយើងមើលទៅឃើញនៅថ្មីហាប់តែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយនៅថ្មីហាប់តែម្ដងជាមួយនឹងសាច់ជ័របាទជាមួយនឹងសាច់ជ័រគឺអត់មានបាក់បែកឬកូចខូចខាតទេអត់មានស្លេកស្លក់ទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយយើងមើលពីក្រោយទៅមុខបាទមើលផ្នែកតាប់ឡូខាងមុខនេះគឺនៅអែមតែម្ដងមកសាច់ជ័រធានាជូតពុកម៉ែបងប្អូនអត់មានស្លេកស្លក់ទេបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកកូចក្រោយបាទចែកជូតពុកម៉ែបងប្អូនហាប់ណែនតែម្ដងបាទពុកម៉ែបងប្អូនអែមតែម្ដងបាទឃើញហើយជាមួយនឹងក្លុកលៀតបាទអត់មានបុកអត់មានប៉ះទេបាទនៅគ្នាស៊ីន9ស៊ីនតែម្ដងបាទជាមួយនឹងសាច់ដែកក្នុងបាទសាច់ដែកខាងក្នុងគឺនៅស៊ីនតែម្ដងបាទនៅកម្រាលស៊ីនតែម្ដងបាទនេះមើលសាច់ដែកថ្មីមែនតើណាពុកម៉ែបងប្អូនបាទសាច់ដែកថ្មីមែនតើបាទនៅថ្មីណាស់បាទសាច់ដែកអីគឺនៅអែមែនតែនបាទតានីជូនពុកម៉ែបងប្អូនថាពិតជាមិនខកជើងទេបាទជាមួយនឹងឡានកូរ៉ូឡាមួយគ្រឿងនេះទៅជាមួយនឹង CRV មួយគ្រឿងនេះបាទមិនខកជើងទេមិនខកប្រងទេបាទពុកម៉ែបងប្អូនជាមួយនឹងការប្រាប់ណាប្រភេទប៉ុង2បាទពុកម៉ែបងប្អូនយើងមើលសាច់ដែកកាក់ក្រមគឺនៅហាប់ណែនល្អតែម្ដងបាទជាមួយនឹងការប្រាប់ប្រភេទប៉ុង2បាទពុកម៉ែបងប្អូនមកឃើញហើយចឹងខ្ញុំធ្វើការបង្ហាញបាតខាងក្រោមបាទជាមួយនឹងបាតខាងក្រោមនេះគឺនៅថ្មីហាប់តែម្ដងបាទពុកម៉ែបងប្អូនបាទនៅអែមមែនតែនសាច់ដែកអត់មានពុកអត់មានច្រេះទេបាទតានីជូនពុកម៉ែបងប្អូនអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនខ្ញុំមើលហើយបាទសម្រាប់ពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់ប្រភេទឡានHonda CRV បាទកុំភ្លេចខសាក់សួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនអាចមកមើលដល់ទីតាំងផ្ទាល់ឬក៏ពុកម៉ែបងប្អូនអាចសូមជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវឬក៏ Share ដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។